ឥឡូវខ្ញុំគិតថាសូមឲ្យអាដាមសេងពូលីអាដាមច័ន្ទអៀនពិសារគ្នាដើម្បីបង្កើតអដែងណែវគ្គអក្ខរកម្ម Digital បាទយើងអត់មានទេសូមបង្កើតនឹងមួយបង្កើតអក្ខរកម្ម Digital ហើយរអ្នកsponsor ដូចជា UNESCO ដូចជាអីហើយមិត្តភ័ក្តិអន្តរជាតិរបស់យើងសាលាមិត្តភាពនានាឲ្យគេបញ្ជូនគ្រូមកហ្នឹងពួកហ្នឹងចាំបាច់ណាស់ឥឡូវចាំបាច់នោះតែមែនតើណាវាជាបទល្មើសដែលយើងមើលមិនឃើញបងប្អូននេះដល់វាចេញជាបទល្មើសហើយបើយើងមើលឃើញទៅវាមកពីតាខ្លះយើងអត់ដឹងទេមកមកស្រាវជ្រាវកុំព្យូទ័រស្រាវជ្រាវអីយើងមានដែរប៉ុន្តែមិនគ្រប់គ្រាន់ទេអញ្ចឹងតាមខេតណាតាមខេតហ្នឹងដែលខ្ញុំបញ្ជាឲ្យទៅធ្វើរឿងហ្នឹងប្រកាសបទល្មើសបច្ចេកវិទ្យាហ្នឹងអាអនឡាញហ្នឹងស្រែកចាញ់ហ្មងថាអត់មានវិកលបាជំនាញអត់មានគេណាសុំពីអង្គក្រសួងបញ្ជូនទៅក្រសួងក៏មានតិចតួចដែរអញ្ចឹងអញ្ចឹងហើយឥឡូវគឺសុំបង្កើតហ្នឹងហ្មងបង្កើតគេហៅថាបង្កើតវគ្គដាក់បន្ទាន់ខ្ញុំដោះស្រាយទាំងអស់បង្កើតវគ្គបណ្ដុះបណ្ដាល Digital អក្ខរកម្មអក្ខរកម្ម Digital ហ្មងហ្នឹងហ៎ដល់បឋមក៏បានបឋមនោះហើយវាឈានទៅបតាបតាបំងយើងទៅរៀនណាឧត្តមមកយើងអត់តបឋមបងមកចឹងអត់រៀនបឋមនោះទៅបកការនឹងមួយទៅកានឹងមួយហើយលើកគម្រោងមកណាពួកហ្នឹងសំខាន់ណាស់ហើយហៅពីខេត្តទៅរៀនហ្នឹងហើយណាទៅរៀនតែមិនដឹងមកវិញគឺថាជួយប្រដាបន្តឬមួយក៏អាចនឹងតែថាអញ្ចឹងក៏បានដែរហើយនឹងប្រតិបត្តិការជាក់ស្ដែងហ្នឹងរូបរាងការនឹងអាចនៅទីមានជាខាងភាសាមកទីនេះមាននឹងមានគ្រូគ្រូសនដែរអាចរកតាមបានដល់នឹងភាសាបតេអាយធីនៅក្នុងមានអាយធីក្នុងមកវិញអញ្ចឹងគ្រូសម្រាប់អរ៉េឌីឌីជីថលប្រើប្រព័ន្ធមកតាមអនឡាញបឋមគឺមានលទ្ធភាពអាចប្រើប្រាស់បានហ្នឹងឯងបន្ថែមហ្នឹងទៅបន្ថែមប្រូក្រាមហ្នឹងទៅតែប្រក្រមពោះឥឡូវនឹងវាទៅអញ្ចឹងទៅហើយទៅអញ្ចឹងហើយសម័យគេហៅសម័យ Digital រដ្ឋាភិបាលយើងមិនគេហៅថាដាក់គោលការណ៍ថារដ្ឋាភិបាលជារដ្ឋាភិបាល Digital ហ្នឹងហើយតែបើយើងអត់យល់នឹងធ្វើម៉េចបត់ល្មើស Digital នោះវាមានដែរនៅបាត់ដបងនោះមួយអានឹងបាយចូលហ្នឹងឯងនាងណាម្នាក់នោះគាត់ចាញ់បោកគេដូច20,000 ដុល្លារហើយយកទៅដាក់នៅធនាគារ ABA មិនដឹងថាគាត់ធ្វើយ៉ាងម៉េចយើងមិនដឹងអាហ្នឹងឯងនៃ Digital ហ្នឹងចង់និយាយអញ្ចឹងគេបោកប្រាស់តាមហ្នឹងហើយបើស្រែកឲ្យខ្ញុំជួយខ្ញុំថាអាហ្នឹងដូចពិបាកហ្នឹងនឹងទៅជួយវាមិនឯងបើយើងវាមានល្ងងដែរហើយគាត់ចាញ់បោកគេតែឥឡូវរកឃើញមកកន្លែងនៅភ្នំពេញហ្នឹងរបៀបអញ្ចឹងនៅភ្នំពេញខ្ញុំនិយាយមិញកំពុងធ្វើនៅបឹងតពុនរបៀបអញ្ចឹងបោកប្រាស់តាមហ្នឹងដាក់ ABA ដែរហ្នឹង